សួស្តីប្រិយមិត្តបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់វីដេអូថ្មីលេខមានតែនៅពេលនេះក្រុមអតីតបិសាចក្រហមមែនឆេស្ទ័រយូណៃតេដក្រុងចេះលុយប្រមាណ106.6លានទិញចុះដល់រឆ្នាំសញ្ជាតិអាសង់ទីរ៉ូនី ក្លឹបអតីតបិសាចក្រហមមែនឆេស្ទ័រយូណៃតេដត្រូវបានគេរាយការណ៍ថាបានប្រជែងយកឈ្នះទៅលើហុងក្រហមលីវើពូលដើម្បីចុះហត្ថលេខាណាមយកកីឡាករអេនโซហ្វឺណាន់ដេសមកកាន់ក្រុមរបស់ខ្លួនជាមួយតម្លៃប្រមាណ១៦លានផោនឬក៏ប្រមាណ១២៨លានដុល្លារអាមេរិកជាកប៉ុណ្ណាកីឡាករខ្សែបម្រើអេនโซហ្វឺណាន់ដេសត្រូវបានគេមើលឃើញថាគឺជាខ្សែបម្រើដ៏លេចធ្លោម្នាក់នៅក្នុងព្រឹត្តិការណ៍ប្រកួតបាល់ទាត់ពិភពលោក FIFA World Cup កាតាឆ្នាំ2022ដែលកំពុងតែនាំមកគេជាមួយនឹងកញ្ចប់ទឹកប្រាក់ដែលពួកគេបានរៀបចំរួចជាស្រេចរហូតដល់ទៅប្រមាណ១៦លានផោនដែលជាតម្លៃផ្ដាច់កងត្រារបស់កីឡាករសញ្ជាតិអាសង់ទីនផ្ទាល់តែម្ដង អតីតជើងចាស់លោកផាត្រិកអេវ៉ារ៉ាថាតារាឆ្នាំនៃកំពុងតឡើងកោតរបស់ក្រុមអតីតបិសាចក្រហមមែនឆេស្ទ័រយូណៃតេដរូបនេះរដូវកាលក្រោយអាចប្រឈមទៅនឹងការធ្លាក់ជើងផងដែរអាចនឹងប្រឈមមុខជាមួយនឹងស្ថានភាពដ៏លំបាកនៃរដូវកាលក្រោយវិញបើទោះបីជារដូវកាលដំបូងនេះរូបគេកំពុងតែបានបង្ហាញសមត្ថភាពបានល្អគួរឲ្យកត់សម្គាល់ក៏ដោយ ជាកប៉ុណ្ណាលីសាន់ដ្រូម៉ាទីណេសត្រូវបានក្រុមអតីតបិសាចក្រហមមែនឆេស្ទ័រយូណៃតេដទិញយកពីក្រុមអាហ្សាក់នៃរដូវកាលនេះនៅក្នុងតម្លៃប្រមាណ៥៧លានផោនឬក៏ប្រមាណ៦៩លានដុល្លារអាមេរិកខណៈដែលរដូវកាលដំបូងខ្សែការពារវ៉ាន់ដឺស្ហែរក្រហមបានច្រើនមែនទែនបន្ទាប់ពីរូបគេបានបង្ហាញទម្រង់លេខបានល្អនិងប្រកបទៅដោយភាពឆន្ទៈ បាទទោះបីជាយ៉ាងណាក៏ដោយលោកអេវ៉ារ៉ាជាជាថារដូវកាលក្រោយអាចនឹងខ្លាចជារដូវកាលដ៏លំបាកសម្រាប់ម៉ាទីណេសវិញព្រោះលោកគិតថាគ្រប់ក្រុមទាំងអស់គេនឹងព្យាយាមសិក្សាអំពីគាត់ហើយពួកគេនឹងដឹងអំពីចំណុចខ្សោយរបស់ខ្សែការពារសញ្ជាតិអាសង់ទីនៅរំនេះទាក់ទងទៅនឹងបញ្ហានេះលោកផាត្រិកអេវ៉ារ៉ាបានមានប្រសាសន៍ប្រាប់ទៅកាន់សារព័ត៌មានបេតហ្វាយ៉ាងដូចនេះថា ខ្ញុំខកចិត្តនៅពេលដែលរ៉ាហ្វអែលអេវ៉ារ៉ាមានបញ្ហារបួសព្រោះខ្ញុំគិតថាពួកគេទាំងពីរបានយល់ចិត្តគ្នាហើយវាពិតជាល្អខ្លាំងណាស់ប៉ុន្តែនៅឆ្នាំក្រោយមនុស្សនឹងដឹងអំពីម៉ាទីណេសគ្រូបង្វឹកនឹងសិក្សាអំពីគាត់ហើយពួកគេនឹងដឹងអំពីចំណុចខ្សោយរបស់គាត់គាត់ពិតជាឆេវឆាវណាស់ដូច្នេះប្រហែលជាមនុស្សនឹងព្យាយាមបណ្ដេញគាត់ចេញ រ៉ូណាល់ដូប្រេស៊ីលបានយល់ថានៅពេលដែលលោកឃើញកីឡាករខ្សែប្រយុទ្ធរូបនេះលេងតែងតែធ្វើឲ្យលោកនឹកឃើញទៅដល់ខ្លួនឯងកាលនៅទៅជាកីឡាករជាកប៉ុណ្ណាអឹមបាប៉េរូគេកំពុងបង្ហាញសមត្ថភាពបានល្អមែនទែនជាពិសេសនៅក្នុងការបង្ហាញខ្លួនឲ្យក្រុមបាល់ទាត់ជម្រើសជាតិបារាំងសម្រាប់ការប្រកួតព្រឹត្តិការណ៍ World Cup កាតាឆ្នាំ2022នេះពេលថ្មីៗនេះដែលរូបគេបានជួយឲ្យក្រុមបាល់ទាត់ម៉ុនកូបារាំងឡើងទៅដល
ែប្រយុទ្ធវ័យ24ឆ្នាំរំនេះជាខ្លាំងហើយលោកបានមានប្រសាសន៍ថានៅពេលដែលលោកឃើញអំបបពេលលេងគឺវាតែតែធ្វើឲ្យលោកនឹកឃើញទៅដល់ខ្លួនឯងក្រៅនៅជាកីឡាករអញ្ចឹងតែទៅទៅនឹងរឿងរ៉ាវនេះផងដែរលោករ៉ូណាល់ដូណាហ្សារីអូបានមានប្រសាសន៍យ៉ាងដូចនេះថាមានកីឡាករជាច្រើនដែលមានលើកបឿនលឿនអំឡុងពេលដែលលេងនៅ World Cup ក៏ប៉ុន្តែអំបបពេគឺជាកីឡាករម្នាក់ដែលមានលើកបឿនលឿនបំផុតប៉ុន្តែនៅពេលដែលខ្ញុំឃើញគាត់លេងខ្ញុំតែងតែនឹកឃើញទៅដល់ខ្លួនឯងក្នុងឆ្នាំដែលល្អបំផុតរបស់ខ្ញុំផងដែរ